số bông mai bông bón ngày ní trong dù cho nó bảo hiểm nhóm bàn một đaรูปเพียบ nếu vượtไปcực kỳ đôi để thân nó sọc chân triết khai vài riêng vượtไปcực kỳ đôi cứ chịu vượt mũi để bàn co sang láng tăng phiสมัยอันนี้กุมนิยมมาดังหมกมาเลยถ้าตาเนี่ยสมัยปัจจุบันสมัยได้โจ้วืดไปcực kỳ đôi មានការអភិវឌ្ឍในការកែប្រែមុខមាត់ថ្មីអ្វីខ្លះដូច្នេះសូមបងប្អូនសូមពុកម៉ែបងប្អូនទាំងអស់គ្នារីករាយទស្សនាជាមួយនឹងក្រុមយុវជនរបស់យើងខ្ញុំដូចតទៅវត្តព្រៃកុកីឌូជាវត្តមួយដែលមានអាយុកាលចំណាស់ជាងគេអារាមនេះស្ថិតនៅក្នុងភូមិព្រៃកុកីឃុំព្រៃកុកីស្រុកចន្ទ្រាខេត្តស្វាយរៀងវត្តព្រៃកុកីឌូគឺជាវត្តមួយដែលបានកសាងឡើងចាប់តាំងពីសម័យអាណានិគមនិយមបារាំងមកម្លេះហើយបានឆ្លងកាត់ជាច្រើនសម័យកាលបន្តមករហូតដល់សព្វថ្ងៃនេះបើយើងក្រឡេកថយក្រោយទៅមើលនាសម័យរបបប្រល័យពូជសាសន៍3ឆ្នាំ8ខែ20ថ្ងៃបនប្រល័យពូជសាសន៍ប៉ុលពតពួកគេបានចាប់សឹកព្រះសង្ឃដូនជីតាជីកេណ្ឌកម្លាំងមកធ្វើស្រែចម្ការពួកគេព្យាយាមលុបបំបាត់ព្រះពុទ្ធសាសនាបិទសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋមិនឲ្យធ្វើការគោរពបូជាព្រះពុទ្ធសាសនាបាននោះឡើយចំណែកសមិទ្ធផលក្នុងវត្តនាសម័យនោះត្រូវប៉ុលពតបំផ្លាញខ្ទេចខ្ទីគ្មានសល់ឡើយការដឹកនាំប្រទេសជាតិបែបងងឹតងងុលរបស់ពួកគេបាននាំកម្ពុជាឲ្យធ្លាក់ចុះក្នុងភាពអន្តការងងឹតសូន្យឈឹងប្រជាពលរដ្ឋគ្រប់រូបត្រូវបានអង្គការបង្ខំឲ្យធ្វើការហ៊ូសកម្លាំងហ៊ូសពេលហ៊ូសវេលាហូបចុកក៏មិនគ្រប់គ្រាន់បាត់បង់សេចក្តីសុខអស់សង្ឃឹមក្នុងជីវិតពួកគេម្នាក់គ្មានអ្វីក្រៅពីដេកដកដង្ហើមក្នុងថ្លុកទឹកភ្នែករែកពុនសេចក្តីវេទនាទ្រាំដកដង្ហើមរងចាំថ្ងៃស្លាប់មកដល់តែប៉ុណ្ណោះតែដោយសារការខិតខំប្រឹងប្រែងរបស់សម្ដេចតេជោហ៊ុនសែនថ្ងៃ7មករាឆ្នាំ1979បានរំដោះប្រជាជនចេញពីនឹមគ្មានខ្សែនៃរបបផ្ដាច់ការខ្មែរក្រហមប៉ុលពតក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចថ្ងៃ7មករាឆ្នាំ1979កម្ពុជាបានប្រែក្លាយពីគំនរផេះផង់មករកការអភិវឌ្ឍជាលំដាប់ពីបាយរួមមកបាយឯកជនពីសម្លៀកបំពាក់ឈុតខ្មៅមកចម្រុះពណ៌ពីអត់សិទ្ធិសេរីភាពមកមានសេរីភាពពេញលេញពីគ្មានសាលារៀនមកមានសាលារៀនពីប្រជាពលរដ្ឋគ្មានការងារធ្វើមកមានការងារធ្វើយ៉ាងសម្បូរបែបពីធ្វើកសិកម្មដោយប្រើកម្លាំងមកប្រើគ្រឿងយន្តគ្រឿងចក្រពីគ្មានមណ្ឌលសុខភាពមកមានមណ្ឌលសុខភាពគ្រប់ឃុំក្នុងស្រុកពីអត់សាសនាមកមានសាសនាពីវត្តគ្មានព្រះសង្ឃមកមានព្រះសង្ឃពីវត្តគ្មានតាជីយីជីមកមានតាជីយីជីទូយ៉ាងដូចវត្តព្រៃកុកីដូចជាដើមក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979រហូតដល់សព្វថ្ងៃអារាមមួយនេះមានការរីកចម្រើនជាលំដាប់ជាបន្តបន្ទាប់ដូចជាព្រះវិហារសាលាឆាន់កុដិថ្មី2ប្រព័ន្ធលូទឹកសាលាបាលីរបងព័ទ្ធជុំវិញសិនវត្តផ្លូវចូលខ្លោងទ្វារបណ្ណាល័យនិងរូបសំណាកផ្សេងឡាក់ក្រោមការដឹកនាំរបស់ព្រះគ្រូចៅអធិការគ្រប់ចំនួនរហូតមកដល់សព្វថ្ងៃក្រោមការដឹកនាំរបស់ព្រះគ្រូចៅអធិការគ្រប់ចំនួនរហូតមកដល់គ្រូចៅអធិការជុំចន្ទថាដែលក្នុងពេលបច្ចុប្បន្ននេះព្រះអង្គបានផ្ទេរតំណែងព្រះគ្រូចៅអធិការមកប្រគេនព្រះតេជគុណព្រះនាមសូគុន្ធាវិញម្ដងដើម្បីដឹកនាំបន្តបច្ចុប្បន្នអារាមមួយនេះមានព្រះសង្ឃសរុបចំនួន43អង្គភិក្ខុ11អង្គយាយសិលវតី4រូបគ្រូអាចារ្យអចិន្ត្រៃយ៍7រូបគណៈកម្មការវេន16រូបដែលជាសមិទ្ធផលថ្មីមួយមើលទៅគួរឲ្យស្ញប់ស្ញែងនិងមានមោទនភាពក្រៃលែងចំពោះស្រុកចន្ទ្រាក្រោមដំបូលសន្តិភាពដែលមានប្រមុខរាជរដ្ឋាភិបាលដឹកនាំដ៏ឈ្លាសវៃគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដូច្នេះយើងទាំងអស់គ្នាត្រូវចូលរួមរក្សាការពារសន្តិភាពនិងចូលរួមអភិវឌ្ឍរបស់ប្រទេសជាតិយើងឲ្យបានគង់វង្សកុំចាញ់បោកការញុះញង់នៃពួកជ្រុលនិយមអរគុណសន្តិភាពមានសន្តិភាពទើបមានការអភិវឌ្ឍមានការអភិវឌ្ឍទើបមានអ្វីៗដូចសពថ្ងៃនេះ
បន្ទាប់ពីបានទស្សនានៅវីដេអូរូបភាពដែលក្រុមការងាររបស់យើងខ្ញុំបានផ្តិតយកនាវត្តព្រៃកុកីដូចរូបហើយក្រុមការងាររបស់យើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់យើងខ្ញុំជាចុងក្រោយក្រុមយុវជនរបស់នាងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់ឲ្យជួបតែសេចក្តីសុខសុភមង្គលអស់មួយជីវិតសូមអរគុណ